ថ្ងៃនេះអិចគួបគ្នាពីរមើលវាយ៉ាងម៉េចទៅអ្នកស្រុកអរគុណហើយបានមានអាអិចហេងអាដំភូមិស្រីមកថ្ងៃនេះគួបគ្នាពីរហ្មងរបស់ខ្ញុំចាក់វាយបាច់ចាំមកឌឺថាអឺមិនវាយទេប៉ាងឌីដាធានវាយណារួចអស់ហើយនិយាយតាក់ទងជាមួយម្ចាស់ដីឯកភាពគ្នារួចអស់ឯកភាពឲ្យម្ចាស់ដីរោងចក្រឲ្យវាយហើយព្រមឲ្យវាយវាយប្រឡោះពីរប្រឡោះនេះហ្នឹងហើយអញ្ចឹងបងប្អូនប្រជាពលរដ្ឋគ្រប់គ្រងខ្ញុំទៀតគឺស្ដារទេអស់ម្ដងមុនតែឆ្នាំ2025ធ្វើឲ្យស្អាតធ្វើឲ្យស្អាតម្ដងឲ្យតឹងទ្រូងឲ្យរឿងបន្លាយលិចហ្នឹងពេកវាក្លឹងឲ្យបានសម្រាប់ជោគជ័យអ្វីអ្វីដែលសន្យាប្រាប់ប្រជាពលរដ្ឋថាត្រូវធ្វើថ្ងៃហ្នឹងធ្វើហើយអញ្ចឹងឲ្យមានជំនឿជឿជាក់នៃការដឹកនាំទាំងអស់គ្នារួមគ្នាអរហើយហើយនេះអរគុណម្ចាស់ក្រុមហ៊ុនផងបានឯកភាពគ្នាចូលរួមវាយហើយខ្ញុំនឹងធ្វើតម្រឹងនៅខាងមុខនេះហើយតម្រឹងឥឡូវសម្រុកស្ដាងថ្ងៃនេះធ្វើទឹកអស់ហើយអត់មានទឹកហូរទេមកអស់ឥឡូវអត់ហើយស្អាតហើយអានេះគេហៅបណ្ដាតអីគេអាហ្នឹងអាហ្នឹងបណ្ដាតអានេះគេហៅបណ្ដាតបណ្ដាតអីគេអាហ្នឹងអានេះគេហៅបណ្ដាតដើម្បីទប់កុំឲ្យធ្លាក់នៅក្នុងបន្លាយកុំឲ្យសម្រាមវាចូលកុំឲ្យអីអានេះគេហៅថាបណ្ដាតខ្ញុំឮតែចាស់ចាស់នេះជំនាញគេហៅបណ្ដាតសម្រាប់ទប់កុំឲ្យសម្រាមចូលទៅតាមមាត់លូកុំឲ្យអីគេទប់អាហ្នឹងសាលារាជធានីភ្នំពេញលោកធ្វើធំធំអាលូមួយ2ម៉ែត្រកន្លះ2ម៉ែត្រកន្លះឥឡូវវាវាវាអស់ហើយវាអស់ចម្ងល់ហើយលបងយើងបើកបានទាំងអស់ដោយសារនេះមកអ៊ំមេភូមិឲ្យអើយអរគុណច្រើនហើយមេភូមិនេះនៅក្រុមប្រឹក្សាសកាត់អាការពីរនេះអ៊ំមេភូមិជួយមើលអ៊ំហ่ะឲ្យឯងខ្ញុំបកគលឲ្យបកគលជូនហើយអាសាមើលអានេះគាត់នឹងធ្វើអានាងបិទបើកឲ្យស្រួលអីណាកម្មករដើរអីលំហែ